នាព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2024ឯកឧត្តមនាយឧត្តមសេនីយ៍គឹមប៊ុនថានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងតំណាងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីបាននាំយកនៅអង្គរចំនួន10តោនមីជាតិចំនួន500កេសត្រីខកំប៉ុងចំនួន100កេសនិងទឹកត្រីទឹកស៊ីអ៊ីវចំនួន600យួរមកប្រគល់ជូនឧត្តមសេនីយ៍តូសាំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសិករងប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំសម្រាប់បន្តសកម្មភាពក្នុងវិស័យមនុស្សធម៌ដែលប្រធាននេះប្រព្រឹត្តទៅនៅទីបញ្ជាការតំបន់ប្រតិបត្តិការសិករងកំពង់ធំឯកឧត្តមគឹមប៊ុនថានបានមានប្រសាសន៍ថាសម្ដេចឯកឧត្តមហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងសម្ដេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវតែងតែគិតគូរយកចិត្តទុកដាក់ពីសុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនអតីតយុទ្ធជននិងប្រជាពលរដ្ឋដែលមានជីវភាពលំបាកខ្វះខាតគ្រប់ពេលវេលាជាមួយគ្នានេះដែរឯកឧត្តមប្រតិភូអមនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះឧត្តមសេនីយ៍តូសំសុនដែលបានខិតខំយ៉ាងសកម្មក្នុងការជួយដោះស្រាយការលំបាកខ្វះខាតជូនដល់បងប្អូនអតីតយុទ្ធជនដែលនិងប្រជាជននៅតាមបណ្ដាមូលដ្ឋាននានាក្នុងខេត្តកំពង់ធំយ៉ាងមមាញឹកដោយភ្លៀងរលឹមនិងបានណែនាំឲ្យបន្តសកម្មភាពនេះតទៅទៀតដើម្បីបានជាប្រយោជន៍ដល់បងប្អូនអតីតយុទ្ធជននិងប្រជាជនយើងដែលមានជីវភាពលំបាកខ្វះខាតឧត្តមសេនីយ៍តូសំសុនបានសូមគោរពនឹងថ្លែងអំណរគុណដល់ជ្រៃជ្រៃជាទីបំផុតចំពោះសម្ដេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីដែលជានិច្ចការលោកតែងតែបានជួយឧបត្ថម្ភស្បៀងអាហារគ្រឿងឧបភោគបរិភោគនិងសម្ភារៈផ្សេងៗជាបន្តបន្ទាប់សម្រាប់ជួយដោះស្រាយនៅរាល់ការលំបាកខ្វះខាតជូនបងប្អូនអតីតយុទ្ធជននិងប្រជាជននៅក្នុងខេត្តកំពង់ធំដែលមានជីវភាពលំបាកខ្វះខាតនិងបានបដិញ្ញាចិត្តបន្តសកម្មភាពនាំយកស្បៀងអាហារគ្រឿងឧបភោគបរិភោគទាំងនេះផ្ដល់ទៅផ្ដល់ជូនដល់ក្រុមគ្រួសារអតីតយុទ្ធជននិងប្រជាជនដែលមានជីវភាពលំបាកខ្វះខាតពិតប្រាកដនៅតាមមូលដ្ឋាននានានិងសូមគោរពជូនពរសម្ដេចឯកជោប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងសម្ដេចគិតទេប្រពបណ្ឌិតព្រមទាំងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីសូមទទួលបាននៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយនៅក្នុងឱកាសនេះផងដែរនាយទាហាននីធានរងនិងពលទាហាននៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករកកំពង់ធំក្នុងក្រមគ្រួសារសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងស្ថាបនាព្រិចជីកហ្វូណតដីជោដែលនឹងត្រូវបើកការដ្ឋានស្ថាបនានៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះឲ្យទទួលបានជោគជ័យដើម្បីការអភិវឌ្ឍរីចម្រើនរុងរឿងបន្ថែមទៀតរបស់ប្រទេសជាតិនិងផលប្រយោជន៍របស់ប្រជាជនកម្ពុជា។